Right, and can somebody read for us verses 1 to 13, chapter 5? ចាសូមបងប្អូនណាម្នាក់ស្ម័គ្រចិត្តក្នុងការអានជំពូក5ខ1ដល់ខ13 មកដល់ជំពូក5ខ1នោះក៏មកដល់ស្រុកកេដាស៊ីននៅត្រើយសមុទ្រម្ខាងការទ្រង់បានយាងឡើងពីទូស្រាប់តែមានមនុស្សម្នាក់ដែលមានអរិយអសោតចូលវាចេញពីក្នុងភ្នូខ្មោចមកជួបនឹងទ្រង់វានៅតែក្នុងភ្នូខ្មោចអត់មានអ្នកណាអាចនឹងចងវាជាប់ទៀតបានទេទោះបើយកច្រវាក់ទៅដាក់ក៏មិនបានផងត្បិតគេបានដាក់ច្រវាក់ជាច្រើនដងហើយប៉ុន្តែវាចេះតែកាច់ច្រវាក់បំបាក់ខ្នោះចោលអស់ហើយគ្មានអ្នកណាអាចនឹងកំរាមវាបានដែរវានៅក្នុងភ្នូនៅលើភ្នំទាំងស្រែកហើយយកថ្មមកអាសាច់ខ្លួនទាំងយប់ទាំងថ្ងៃទីនិចកាលវាឃើញព្រះយេស៊ូវពីចម្ងាយក៏រត់ទៅក្រាបសំពះទ្រង់ស្រែកដោយសម្ដែងជាខ្លាំងថាអោព្រះយេស៊ូវជាព្រះរាជបុត្រាព្រះដ៏ខ្ពស់បំផុតអើយតើទ្រង់ហើយនឹងទូលបង្គំមានរឿងអ្វីនឹងគ្នាទូលបង្គំសូមទ្រង់ឲ្យស្បត់ដោយព្រះថាមិនធ្វើទុកទូលបង្គំទេវាទូលដូច្នេះពីព្រោះទ្រង់កំពុងតែមានបន្ទូលថាមនាលអរិយអសោតចូលថយចេញពីមនុស្សនេះទៅរួចទ្រង់សួរវាថាឯងឈ្មោះអីវាទូលឆ្លើយថាទូលបង្គំឈ្មោះកងទ័ពពីព្រោះយើងខ្ញុំមានគ្នាច្រើននោះវាទៅទូចអង្វរសូមកុំឲ្យទ្រង់បណ្ដេញវារកគ្នាចេញពីស្រុកនោះឡើយរីឯនៅទីនោះមានហ្វូងជ្រូកយ៉ាងធំកំពុងតែរកស៊ីនៅចង្កេះភ្នំហើយអារក្សទាំងនោះទូលអង្វរទ្រង់ថាសូមឲ្យយើងរកគ្នាទៅជ្រកនៅក្នុងជ្រូកទាំងនោះចុះនោះទ្រង់ក៏អនុញ្ញាតឲ្យភ្លាមរួចវិការវិញ្ញាណអារក្សអសោចទាំងនោះបានចេញហើយវាក៏ចូលទៅក្នុងជ្រូកហើយហ្វូងជ្រូកប្រហែល 2000 រូបក៏បោលមនីតាមភ្នំចោតធ្លាក់ក្នុងសមុទ្រលំទឹកស្លាប់ទាំងអស់ទៅ Okay. So remember at the end of chapter 4, Jesus and his disciples, they left Galilee and were crossing over the sea. ចាអញ្ចឹងបងប្អូនចាំអត់ការពីចុងជំពូក4យើងឃើញថាព្រះយេស៊ូវហើយនឹងស្វេរបស់ទ្រង់បានយាងចេញពីឬក៏ធ្វើដំណើរចេញពីស្រុកកាលីលេហើយក៏ឆ្លងទៅត្រើយម្ខាងនៃសមុទ្រកាលីលេផងដែរ Galilee was on the western side of the sea, and they were going to the eastern side of the sea. ហើយអញ្ចឹងស្រុកកាលីលេនេះគឺស្ថិតនៅភាគខាង They were started in the western in Galilee, and they went to the eastern part of the sea. ចាអញ្ចឹងព្រះយេស៊ូវហើយនឹងស្វេរបស់ទ្រង់បានចាប់ផ្ដើមពីភាគខាងកើតនៃស្រុកកាលីលេរហូតមកដល់ភាគខាងលិចនៃសមុទ្រស្រុកកាលីលេ And remember, the storm came, and then Jesus calmed the storm. ហើយបងប្អូនចាំអត់ថាពេលហ្នឹងគឺមានព្យុះដ៏ធំបានបក់បោកគំហុកយ៉ាងខ្លាំងហើយតមកព្រះយេស៊ូវទ្រង់ក៏បានធ្វើឲ្យព្យុះនោះបានស្ងប់ទៅ At the end of chapter 4, they were still on the boat. ហើយនៅtrongជំពូក4នេះផងដែរយើងឃើញថាព្រះយេស៊ូវហើយនឹងស្វេរបស់ទ្រង់ក៏នៅតែបន្តនៅក្នុងទូកដដែល But now here in chapter 5, verse 1, they have reached the other side of the sea. ហើយប៉ុន្តែឥឡូវនេះបើយើងគឺលេខមើលនៅក្នុងជំពូក5នេះយើងឃើញថាព្រះយេស៊ូវហើយនឹងពួកស្វេរបស់ទ្រង់គឺពួកគាត់ទាំងអស់គ្នាបានធ្វើដំណើរមកដល់ផ្នែកម្ខាងទៀតនៃសមុទ្រហើយ And Mark says that this is the country of the Gerasenes. ហើយលោកម៉ាកុសគាត់បាននិយាយថាកន្លែងព្រះយេស៊ូវហើយនឹងពួកស្វេរបស់ទ្រង់កំពុងតែនៅនេះគឺនៅក្នុងស្រុកមួយគេហៅថាស្រុកកេរ៉ាស៊ីន Now there's a lot of disagreement and debate amongst Bible scholars about the specific location Mark is talking about. ចាអញ្ចឹងយើងឃើញថានៅទីនេះផងដែរក៏មានការភាពចម្រូងចម្រាសឬក៏ការមិនយល់ស្របគ្នាឬក៏ការតស៊ូមតិគ្នារវាងចំពោះទីតាំងបញ្ជាក់លាក់ដែលព្រះយេស៊ូវទ្រង់កំពុងតែគង់នៅឯង It's a complicated issue, and we don't have time to talk about it much. ចាហើយបញ្ហានេះផងដែរគឺជាបញ្ហាម
ដ៏ស្មុគស្មាញឬក៏បញ្ហាមួយដែលរៀងរញ៉េរញ៉ៃប៉ុន្តែយើងអត់មានពេលក្នុងការដែលនិយាយឬក៏ពិភាក្សាលើទៅលើបញ្ហានេះទេ But I believe Mark is talking about a large area on the eastern side of the Sea of Galilee. ចាអញ្ចឹងលោកគ្រូជឿថាលោកណាក៏គាត់គឺសំដៅទៅលើតំបន់ដ៏ធំមួយនៅភាគខាងកើតនៃសមុទ្រកាលីលេ But the events that take place in this chapter took place in one smaller city, which is called Kursi. ហើយហេតុការណ៍ដែលកើតឡើងនៅក្នុងបទកម្ពីនេះផងដែរប្រហែលជាកើតឡើងនៅក្នុងទីក្រុងដ៏តូចមួយដែលឈ្មោះថា Kursi. So the larger region we could call the region of the Gerasenes. ចាអញ្ចឹងតំបន់ដ៏ធំនៅទីនោះយើងអាចហៅតំបន់ដ៏ធំនោះទាំងមូលថាគេរ៉ាស៊ីនបាន But to be more specific, they were probably in a city called Kursi. ប៉ុន្តែឲ្យកាន់តែច្បាស់ឬក៏កាន់តែជាក់លាក់បន្ថែមទៀតគឺថាព្រះយេស៊ូវហើយនឹងសាវករបស់ទ្រង់គឺកំពុងតែនៅក្នុងទីក្រុងដ៏តូចមួយដែលឈ្មោះថា Kursi. And there's two reasons why a lot of Bible scholars believe that the events happened in this city called Kursi. ចាអញ្ចឹងមានហេតុផលឬក៏មូលហេតុពីរយ៉ាងដែលអ្នកប្រាជ្ញខាងឯព្រះគម្ពីរពួកគាត់ជឿថាព្រះយេស៊ូវហើយនិងសាវករបស់ទ្រង់កំពុងតែស្ថិតនៅក្នុងទីក្រុងដ៏តូចដែលឈ្មោះថា Kursi នោះ First, because there are many steep cliffs near this city. ចាអញ្ចឹងហេតុផលទី1នោះគឺថានៅតំបន់នោះគឺជាតំបន់មួយដែលមានជម្រាលថ្មឬក៏ចំណោទភ្នំ And second, because there are tombs or caves near this city as well. ហើយហេតុផលទី2នោះយើងឃើញថានៅទីក្រុងនោះផងដែរគឺមានភ្នំខ្មោចឬក៏រូងភ្នំជាច្រើន And in this passage, we will read about a steep cliff and also tombs or caves. ចាហើយនៅក្នុងបទកម្ពីនេះផងដែរយើងនឹងអានឬក៏នឹងរៀនជាមួយគ្នានៅអំពីជម្រេលថ្មឬក៏ចំណោទភ្នំឬហើយនឹងភ្នំខ្មោចនិងរូងភ្នំជាដើម Therefore, many Bible scholars believe the city of Kursi is the location for this event. ហើយទោះបីជាយ៉ាងណាក៏ដោយយើងឃើញថា Yeah, therefore, many Bible scholars believe the city of Kursi is the location for this event. ចាអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយអ្នកប្រាជ្ញខាងបទកម្ពីជាច្រើនគាត់ជឿថាតំបន់នេះហើយគឺជាតំបន់ដែលបទកម្ពីឬក៏ហេតុការណ៍នេះបានកើតឡើង And I also want to remind you this region is outside of Galilee. ចាហើយអញ្ចឹងលោកគ្រូចង់រំលឹកដល់បងប្អូនអរគ្នាផងដែរថាតំបន់នេះគឺជាតំបន់ដែលស្ថិតនៅខាងក្រៅនៃស្រុកកាលីលេ This region is a Gentile region. ដោយសារតែតំបន់នេះគឺជាតំបន់នៃពួកសាសន៍ដទៃ In other words, there's not many Jews who are living in this ឬ area. ក៏ក្នុងន័យផ្សេងទៀតយើងអាចនិយាយបានថាតំបន់នេះមិនមែនជាតំបន់ដែលមានពួកជនជាតិយូដាគាត់រស់នៅច្រើននោះទេ Okay, so this is where Jesus and his disciples have arrived in verse 1. ចាអញ្ចឹងនេះហើយគឺជាទីកន្លែងដែលព្រះយេស៊ូវហើយនិងសាវករបស់ទ្រង់បានធ្វើដំណើរមកដល់នៅក្នុងខ1នេះ And in verses 2 to 5, Mark tells us about a man that Jesus meets when he arrives. ចាអញ្ចឹងហើយពីខ2ដល់ខ5យើងឃើញថាលោកណាក៏គាត់បានប្រាប់យើងរាល់គ្នាពីបរិសម្នាក់ដែលព្រះយេស៊ូវទ្រង់នឹងជួប Okay. And Mark describes this man in verses 2 to 5. ហើយពីខ2ដល់ខ5នេះផងដែរលោកណាក៏គាត់បានធ្វើការពិពណ៌នាអំពីបរិសម្នាក់នេះដែរ So let's see how Mark describes him. ចាអញ្ចឹងយើងមើលជាមួយគ្នាថាតើលោកណាក៏គាត់បានពិពណ៌នាអំពីអីខ្លះនៃបរិសម្នាក់នេះ There are 6 details about this man we should notice. ចាអញ្ចឹងមានសេចក្តីលម្អិត6យ៉ាងអំពីបរិសម្នាក់នេះដែលយើងរាល់គ្នាត្រូវតែដឹង First, this man has an unclean spirit. ចាអញ្ចឹងចំណុចទី1នោះគឺថាបរិសម្នាក់នេះគាត់មានវិញ្ញាណអរិយអសោតចូលគាត់ We see this in verse 2. ចាយើងឃើញការនេះនៅក្នុងខ2 So this man was demon possessed. ចាអញ្ចឹងបរិសម្នាក់នេះត្រូវបានអរិយអសោតចូលគាត់
Later in this passage, we will see he's not possessed by only one demon. ចាអញ្ចឹងក្រោយពេលក្រោយទៀតយើងនឹងឃើញថាបរិសម្នាក់នេះវិញ្ញាណដែលចូលបរិសម្នាក់នេះមិនត្រឹមវិញ្ញាណតែមួយទេគឺមានវិញ្ញាណអាក្រក់ជាច្រើនបានចូលក្នុងបរិសម្នាក់នេះ Yes, so he's indwelt by many demons, and that is a very important detail for us to remember. ចាអញ្ចឹងបរិសម្នាក់នេះត្រូវបានវិញ្ញាណអាសោចជាច្រើនបានចូលក្នុងខ្លួនរបស់គាត់ហើយអញ្ចឹងយើងឃើញថានេះគឺជាសេចក្តីឬក៏ជាព័ត៌មានដ៏សំខាន់មួយដែលយើងរាល់គ្នាគួរតែដឹង Why? ហេតុអី Because it will help us to understand why this man's life is so terrible. ចាដោយសារតែការទាំងអស់នេះបានជួយដល់យើងរាល់គ្នាឲ្យយល់ថាហេតុអីបានជាជីវិតរបស់ម្នាក់នេះរងទុក្ខវេទនាយ៉ាងខ្លាំងបែបនេះ The main reason why his life, his condition is so bad is because he is demon possessed. ចាអញ្ចឹងចំណុចដែលធ្វើឲ្យជីវិតរបស់គាត់កាន់តែមានភាពលំបាកឬក៏រងទុក្ខវេទនាយ៉ាងខ្លាំងនោះដោយសារតែបរិសម្នាក់នេះគាត់ត្រូវបានមានអរិយអសោចចូលខ្លួនគាត់ All of his actions, all of his attributes have their source, their origin in the demon possession of this man. ចាអញ្ចឹងគ្រប់ទាំងសកម្មភាពឬក៏គ្រប់ទាំងអរិយាបថរបស់បរិសម្នាក់នេះដែលគាត់បានធ្វើឬក៏បានបញ្ចេញគឺមានប្រភពឬក៏មានដើមកំណើតមកពីអរិយដែលនៅក្នុងខ្លួនរបស់គាត់ Okay, the second detail Mark tells us is where this man lived. ហើយចំណុចសំខាន់ទី2ឬក៏សេចក្តីលម្អិតទី2ដែលលោកម៉ាកូបានប្រាប់យើងនោះគឺជាទីកន្លែងដែលបរិសម្នាក់នេះគាត់រស់នៅ Where is this man's home? ចឹងតើបរិសម្នាក់នេះមានផ្ទះនៅណាឬក៏ផ្ទះរបស់បរិសម្នាក់នេះនៅណា What does Mark say in verse 2? ចាអញ្ចឹងនៅក្នុងខ2តើលោកម៉ាកូគាត់បាននិយាយយ៉ាងព្រឹកដែរ He lives in the tombs. ចាគឺបរិសម្នាក់នេះគាត់រស់នៅក្នុងភ្នំខ្មៅ Right? Verse 3, Mark says he lived among the tombs. ហើយនៅក្នុងខ3ផងដែរគឺគាត់រស់នៅតែក្នុងភ្នំខ្មៅទេ Okay. So he was living near dead bodies. ចាអញ្ចឹងយើងឃើញថាបរិសម្នាក់នេះគាត់រស់នៅជិតជាមួយនឹងសាកសព Now, if you read the Old Testament, ចាអញ្ចឹងបើសិនជាយើងមើលនៅក្នុងកម្មគម្ពីរសញ្ញាចាស់ do you know what happened to somebody who touched a dead body? ចាអញ្ចឹងបងប្អូនដឹងអត់ថាតើមានរឿងអីកើតឡើងចំពោះមនុស្សណាម្នាក់បើសិនជាគាត់ទៅប៉ះជាមួយនឹងសាកសព The person would become unclean. ចាអញ្ចឹងបើសិនជាមាននរណាម្នាក់ទៅប៉ះពាល់ជាមួយនឹងសាកសពមនុស្សម្នាក់នោះគាត់នឹងត្រឡប់ទៅជាមិនស្អាត If you look at Numbers chapter 19, verse 11. ចាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាបាននៅការព្រះគម្ពីរជនកណ្ដាលចំពោះ19ខ11 Whoever touches the dead body of any person shall be unclean 7 days. បើអ្នកណាពាល់ខ្មោចរបស់មនុស្សណាដែលស្លាប់នោះត្រូវរាប់ជាមិនស្អាតអស់7ថ្ងៃ Well, here in Mark 5, we read about this man. He's living among these dead bodies. ហើយនៅក្នុងម៉ាកូចំពោះ5នេះផងដែរយើងឃើញជាមួយគ្នាផងដែរថាបរិសម្នាក់នេះគឺគាត់រស់នៅជាមួយសាកសព So his home is a picture of uncleanness. ហើយផ្ទះរបស់គាត់ផងដែរគឺជារូបភាពនៃការឬក៏ភាពមិនស្អាត So he has an unclean spirit inside of him, and he lives in an unclean place. អញ្ចឹងយើងឃើញថាបរិសម្នាក់នេះគាត់មានវិញ្ញាណអាក្រក់នៅក្នុងខ្លួនរបស់គាត់ហើយគាត់ក៏រស់នៅកន្លែងដែលមិនស្អាតកន្លែងដែលអាក្រក់ទៀត This also means he was probably very lonely. ចាអញ្ចឹងនៅទីនេះមានន័យថាបរិសម្នាក់នេះផាយជាគាត់រស់នៅដោយឯកាយ៉ាងខ្លាំង He didn't live with other people in the country. ដោយសារតែគាត់អត់បានរស់នៅជាមួយនឹងអ្នកដទៃទៀតនៅក្នុងទីក្រុងទេ Okay. He was similar to a leper. ចាអញ្ចឹងជីវិតរបស់បរិសម្នាក់នេះគឺប្រហាក់ប្រហែលឬក៏ស្រដៀងទៅនឹងមនុស្សដែលកើតភ្នំដែរ If you remember at the end of Mark chapter 1, Jesus met a leper. ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចាំនៅ
ចុងជំពូកនៅក្នុងការគម្ពីរម៉ាកុសនៅចុងជំពូកមួយផងដែរយើងឃើញថាព្រះយេស៊ូវទ្រង់បានជួបជាមួយនឹងមនុស្សដែលមានការឃ្លោន And remember, lepers were social outcasts. They had to live by themselves. ចាហើយជាមួយគ្នាផងដែរអ្នកដែលកាត់ឃ្លោននោះផងដែរគាត់គឺត្រូវរាប់បានត្រូវគេរាប់ថាជាមនុស្សដែលរស់នៅក្រៅសង្គមដោយសារគេអត់ឲ្យគាត់រស់នៅជាមួយគេឯងនៅក្នុងប្រទេសឬនៅក្នុងតំបន់ហ្នឹងនោះទេ And this man in Mark 5 is very similar because he has to live by himself. ហើយនៅក្នុងជំពូក5នេះផងដែរយើងមើលសម្លឹងមើលទៅកាន់បរិបទអ្នកនេះផងដែរយើងឃើញថាគាត់គឺជីវិតរបស់គាត់ឬក៏ការរស់នៅរបស់គាត់គឺមានលក្ខណៈប្រហាក់ប្រហែលស្រដៀងទៅនឹងអ្នកដែលកើតរងគ្រោះទាំងអស់នោះដែរ He's an outcast. He's not part of society. ចាគឺគាត់ជាម្នាក់ដែលរស់នៅក្រៅសង្គមគាត់អត់មានគាត់អត់រស់នៅក្នុងសង្គមនៃគេដែលឯងនោះទេ Okay, the third detail about this man is that he was very strong. He had supernatural strength. ចាអញ្ចឹងពសេចក្តីអត់ទី3អំពីបរិបទម្នាក់នេះគឺថាបរិបទម្នាក់នេះគាត់មានកម្លាំងយ៉ាងខ្លាំងឬក៏មានកម្លាំងដ៏ពិសេស We see this in verses 3 and 4. ចាអញ្ចឹងយើងឃើញចំណុចទាំងអស់នេះនៅក្នុងខ3ហើយនិងខ4 Right? Nobody could bind him anymore, not even with a chain. He often had been bound with shackles and chains, but he wrenched the chains apart and he broke the shackles. អត់មានអ្នកណានឹងចងវាជាប់បានទេទោះបើយកច្រវាក់ទៅដាក់ក៏មិនបានផងត្បិតគេបានដាក់ខ្នោះដាក់ច្រវាក់ជាច្រើនដងហើយប៉ុន្តែវាអាចកាច់ច្រវាក់បំបាក់ខ្នោះចោលអស់ហើយគ្មានអ្នកណាអាចនឹងកំរាបវាបានដែរ He was so strong he would break chains apart. ចាអញ្ចឹងបុរសម្នាក់នេះគឺគាត់មានកម្លាំងយ៉ាងខ្លាំងដោយសារតែគាត់អាចកាច់បំបាក់ច្រវាក់បាន Nobody could control him. គ្មាននរណាម្នាក់អាចគ្រប់គ្រងនៅលើគាត់បានទេ It seems like the devil, Satan, had given this man incredible strength. ចាអញ្ចឹងយើងមើលទៅហាក់ដូចជាវិញ្ញាណអាក្រក់ឬក៏អរិយសត្វតាមវាបានប្រគល់ឬក៏វាបានឲ្យកម្លាំងដ៏ខ្លាំងទៅកាន់បុរសម្នាក់នេះ And if you read Matthew, ចាំហើយបើសិនជាបងប្អូនទាំងអស់គ្នាអាននៅក្នុងព្រះគម្ពីរម៉ាថាយវិញ he says nobody even walked near the tombs because they were afraid of this man. យើងឃើញថាគ្មាននរណាម្នាក់ហ៊ានដើរគ្មាននរណាម្នាក់ហ៊ានដើរបែរភ្នំថ្មនោះទេដោយសារតែគ្រប់គ្នាពួកគេមានសេចក្តីភ័យខ្លាចចំពោះបុរសម្នាក់នេះ So he was also dangerous because he was so strong. ចាអញ្ចឹងបុរសម្នាក់នេះគឺគាត់គ្រោះថ្នាក់ខ្លាំងមែនទែនហើយបើសិនជាយើងនិយាយគាត់ដោយសារតែគាត់មានកម្លាំងខ្លាំង And then fourth detail about this man, he was constantly crying out. ហើយចំណុចទី4ពីបុរសម្នាក់នេះគឺថាគាត់តែងតែស្រែកឥតឈប់ឈរសង្ហាយ We see this in verse 5. ចាអញ្ចឹងយើងឃើញគេហៅថានេះនៅក្នុងខ5 Day and night he was crying out. ចាអញ្ចឹងយើងឃើញថាវាស្រែកទាំងយប់ទាំងថ្ងៃជានិច្ច We don't know what he was crying, but it was probably cries of misery and grief because his life was terrible. ចាអញ្ចឹងយើងអត់ដឹងថាហេតុអីបានជាបុរសម្នាក់នេះគាត់តែងតែស្រែកបែបនេះទេប្រហែលមកពីគាត់ស្រែកអំពីសេចក្តីទុក្ខវេទនាឬក៏ទុក្ខព្រួយរបស់គាត់ឬក៏ស្រែកអំពីជីវិតដ៏រងទុក្ខរបស់គាត់ Okay, the fifth detail about this man, ចំណុចទី5អំពីបុរសម្នាក់នេះ he was inflicting harm upon himself. He was hurting himself. ចាអញ្ចឹងយើងឃើញថាចំណុចទី5នោះគឺបុរសម្នាក់នេះគាត់បានធ្វើបាបខ្លួនឯង Okay? According to verse 5, he was cutting himself with stones or rocks. ហើយនៅបើយកទៅតាមខ5យើងឃើញថាបុរសម្នាក់នេះគាត់បានកាត់ខ្លួនគាត់ដោយប្រើថ្មឬក៏ប្រើដុំថ្មឲ្យយកមកកាត់ខ្លួនគាត់ He hated his life so much that he was trying to end his own life. ចាអញ្ចឹងបង្ហាញថាបុរសម្នាក់នេះគឺគាត់ស្អប់ខ្លួនឯងក៏ស្អប់ជីវិតរបស់គាត់យ៉ាងខ្លាំងគឺគាត់ព្យាយាមដើម្បីនឹងបំផ្លាញជីវិតរបស់គាត់ឬបំផ្លាញខ្លួនគាត់ Okay, you can imagine his body was probably covered with scars and wounds from cutting himself. ចាអញ្ចឹងបងប្អូនអាចសាកសម័យមើលថាខ្លួនប្រាណរបស់បុរសម្នាក់នេះគឺគាត់គ្របដណ្ដ
នឹងគ្រប់លំដាប់ទៅដល់រូបពោះពេញទាំងអស់ And Mark is saying that this happened over and over again. This didn't happen one time. This man kept crying, kept cutting himself with ចា rocks. អញ្ចឹងហើយលោកម៉ាកក៏គាត់បានប្រាប់យើងថាការដែលបរិសម្នាក់នេះគាត់ស្រែកគាត់យកថ្មទៅកាត់ខ្លួនរបស់គាត់ហ្នឹងវាមិនមែនកើតឡើងតែម្ដងហើយឈប់ទេគឺវាកើតឡើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតរហូត The sixth detail about this man, ចាអញ្ចឹងចំណុចទី6ដែលព័ត៌មានអំពីបរិសម្នាក់នេះ he was naked. គឺបរិសម្នាក់នេះគាត់នៅអាក្រាត Okay, now Mark doesn't say in these verses that he was naked, ចាអញ្ចឹងលោកម៉ាកក៏គាត់អត់បាននិយាយនៅក្នុងខនេះដែលថាបរិសម្នាក់នេះគាត់នៅខ្លួនទៅទេឬក៏ខ្លួនអាក្រាតទៅទេ but there's two reasons why I think he was naked. ប៉ុន្តែលោកគ្រូគាត់ថាមានហេតុផលពីរយ៉ាងដែលបរិសម្នាក់នេះគាត់នៅអាក្រាត First, if you look at verse 15, ចាអញ្ចឹងដំបូងនោះបើសិនជាយើងក្រឡេកមើលទៅកាន់ខ15 in verse 15, Mark describes what happens to this man after Jesus heals him. ចាអញ្ចឹងនៅក្នុងខ15លោកម៉ាកក៏គាត់បានពិពណ៌នាអំពីបរិសម្នាក់នេះក្រោយពេលដែលពេលដែលបរិសម្នាក់នេះបានជួបព្រះយេស៊ូវហើយអំពីហេតុការណ៍ដែលបានកើតឡើងចំពោះបរិសម្នាក់នេះ And notice what Mark says about this man. He said he was sitting there clothed and in his right mind. ចាអញ្ចឹងឲ្យបងប្អូនចូលបងប្អូនសម្គាល់មើលថាតើលោកម៉ាកក៏គាត់បាននិយាយអីអំពីបរិសម្នាក់នេះគឺថាគាត់កំពុងតែអង្គុយទាំងស្លៀកពាក់និងមានស្មារតីដឹងខ្លួនឡើង Why does Mark say that he was clothed? ចាអញ្ចឹងនៅទីនេះហេតុអីបានជាលោកម៉ាក៏គាត់និយាយថាបរិសម្នាក់នេះគាត់មានសម្លៀកបំពាក់ឬក៏គាត់ស្លៀកពាក់ Probably because he was naked earlier, but now he is wearing clothes. ចាលោកម៉ាក៏គាត់លើកឡើងបែបនេះដោយសារថាកាលពីមុនដែលគាត់ជួបព្រះយេស៊ូវប្រហែលជាខ្លួនគាត់នៅអាក្រាតហើយឥឡូវនេះគឺគាត់បានស្លៀកសម្លៀកបំពាក់ស្អាតបានណាមួយទៅហើយ Also, if you turn to Luke chapter 8, verse 27, ចាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាបានទៅកាន់ព្រះគម្ពីរលូកាចំពោះ8ខ27 Luke, notice what Luke says about this man. ចាអញ្ចឹងចូលបងប្អូនមើលថាតើលោកលូកាគាត់បាននិយាយអំពីបរិសម្នាក់នេះយ៉ាងដូចតែខ្លះ He says, when Jesus had stepped out on land, there met him a man from the city who had demons. For a long time he had worn no clothes, and he had not lived in a house but among the tombs. កាលឡើងដល់លើគោកនោះមានមនុស្សម្នាក់ចេញពីទីក្រុងនោះមកជួបនឹងទ្រង់គាត់មានអរិយចូលជាយូរមកហើយគ្មានសម្លៀកបំពាក់អ្វីឡើយគាត់មិននៅក្នុងផ្ទះទេគឺអាស្រ័យនៅតែក្នុងភ្នំថ្មវិញ So Luke tells us he was naked. ចាអញ្ចឹងលោកលូកាគាត់បានប្រាប់យើងរាល់គ្នាថាបុរសម្នាក់នេះគាត់នៅអាក្រាតឬក៏ខ្លួនទេ So this man, he is unashamed of being naked, even around other people. ហើយបុរសម្នាក់នេះគាត់ក៏អត់មានភាពអៀនខ្មាស់ចំពោះអ្នកដទៃនៅជុំវិញខ្លួនគាត់ទេបើទោះបីជាមានមនុស្សជាច្រើនក៏ដោយគាត់អត់ខ្មាស់គេដែរគឺគាត់អត់ស្លៀកពាក់ក៏ដោយ Now, before we move on, why is this description of this man important? ចាអញ្ចឹងមុននឹងយើងបន្តទៀតលោកគ្រូចង់សួរថាហេតុអីបានជាសេចក្តីពិពណ៌នាអំពីបុរសម្នាក់នេះវាគឺជារឿងមួយដែលសំខាន់ There's two reasons why this description is important. ចាអញ្ចឹងមានហេតុផលពីរយ៉ាងដែលបង្ហាញថាការដែលពិពណ៌នាពីសេចក្តីពិពណ៌នាអំពីបុរសម្នាក់នេះគឺជារឿងមួយដែលសំខាន់ First, ចាអញ្ចឹងទី1 because it will enhance or magnify the radical transformation that will take place in this man's life because of Jesus Christ. ចាអញ្ចឹងការទាំងអស់នេះអាចជួយដល់ក្នុងការដែល it will show the greatness of what Jesus will do in this life, in this man's life. ចាអញ្ចឹងការទាំងអស់នេះហាត់ការដែលព័ត៌មានក៏សេចក្តីព័ត៌មានអំពីបរិសម្នាក់នេះនឹងជួយឲ្យយើងបានមើលឃើញអំពីសេចក្តីអស្ចារ្យឬក៏ការអស្ចារ្យដែលព្រះយេស៊ូវទ្រង់បានធ្វើនៅក្នុងជីវិតរបស់បុរសម្នាក់នេះ This man's life is terrible.
ចាអញ្ចឹងយើងឃើញថាជីវិតរបស់បរិសុទ្ធនេះគឺជាជីវិតមួយដែលរងទុក្ខវេទនាយ៉ាងខ្លាំង He's possessed by demons, he's unclean, he's naked, he's hurting himself. ចាអញ្ចឹងគឺដោយសារតែបរិសុទ្ធនេះគាត់ត្រូវមានវិញ្ញាណអាក្រក់ចូលក្នុងខ្លួនគាត់ជាមនុស្សម្នាក់ដែលអត់ស្អាតគាត់ជាមនុស្សម្នាក់ដែលធ្វើបាបខ្លួនឯង He probably felt hopeless. ហើយគាត់ប្រហែលជាមានអារម្មណ៍ថាអស់សង្ឃឹម Nobody can help me. ដោយសារតែគ្មាននរណាម្នាក់អាចជួយដល់គាត់បានទេ But we will see soon there is one person who can help him. ប៉ុន្តែយើងឃើញថាបន្តិចទៀតនឹងមានមនុស្សម្នាក់ដែលអាចជួយដល់បរិសុទ្ធនេះបាន There is someone who can transform his life. គឺមានម្នាក់ដែលអាចផ្លាស់ប្ដូរជីវិតរបស់បរិសុទ្ធនេះ And when we see the transformation that Jesus brings about in this man's life, we should stand in awe of who Jesus is. ចាអញ្ចឹងបើសិនជាយើងមើលឃើញអំពីការផ្លាស់ប្ដូរដែលព្រះយេស៊ូវទ្រង់បានផ្លាស់ប្ដូរជីវិតរបស់ម្នាក់បរិសុទ្ធម្នាក់នេះយើងនឹងឃើញយើងរាល់គ្នានឹងពិតជាមានសេចក្តីងឿងឆ្ងល់យ៉ាងខ្លាំងអំពីអត្តសញ្ញាណរបស់អង្គព្រះយេស៊ូវ Because only Jesus is able to help a man like this. ដោយសារមានតែព្រះយេស៊ូវតែមួយអង្គប៉ុណ្ណោះដែលទ្រង់អាចជួយដល់បរិសុទ្ធម្នាក់នេះបាន But secondly, this description of this man is important because it reminds us of who Satan is and what Satan's goal is. ចាអញ្ចឹងចំណុចទី2ដែលថាសេចក្តីពរនេះអំពីបរិសុទ្ធនេះជារឿងមួយដែលសំខាន់ដោយសារតែការទាំងអស់នេះបានរំលឹកយើងរាល់គ្នាអំពីអត្តសញ្ញាណរបស់អរិយសាតាំងហើយអំពីគោលបំណងឬក៏គោលដៅរបស់អរិយសាតាំង This man in Mark 5 reminds us about the wickedness and evilness of Satan. អញ្ចឹងយើងឃើញថានៅក្នុងជំពូក5នេះផងដែរបានរំលឹកយើងរាល់គ្នាអំពីសេចក្តីអាក្រក់យ៉ាងខ្លាំងរបស់អរិយសាតាំង Do you see what Satan has done to this man? ចាអញ្ចឹងបងប្អូនមិនឃើញថាតើអរិយសាតាំងបានធ្វើអ្វីខ្លះទៅកាន់បរិសុទ្ធនេះ Satan has ruined this man's life. គឺអរិយសាតាំងវាបានបំផ្លាញបរិសុទ្ធជីវិតរបស់បរិសុទ្ធនេះ And this is what Satan loves to do. ហើយការទាំងអស់នេះផងដែរគឺជាការដែលអរិយសាតាំងវាចូលចិត្តធ្វើខ្លាំងមែនទែន This is what Satan wants to do in the lives of all people. ហើយការទាំងអស់នេះគឺជាការដែលសាតាំងអរិយសាតាំងវាចង់ធ្វើនៅក្នុងជីវិតរបស់មនុស្សគ្រប់គ្នាដែរ This is what Satan wants to do in my life and your life. ហើយនេះគឺជាអ្វីដែលអរិយសាតាំងវាចង់ធ្វើនៅក្នុងជីវិតរបស់បងប្អូនទាំងអស់គ្នាក៏ដូចជាជីវិតរបស់ខ្ញុំផងដែរ Satan loves to destroy. ចាអញ្ចឹងអរិយសាតាំងគឺវាចូលចិត្តបំផ្លាញខ្លាំងមែនទែន As human beings, we're made in the image of God, right? ចាអញ្ចឹងដោយសារក្នុងនាមយើងរាល់គ្នាជាមនុស្សអញ្ចឹងយើងឃើញថាយើងរាល់គ្នាត្រូវបានបង្កើតឡើងឲ្យមានលក្ខណៈដូចជារូបអង្គនៃព្រះ In Genesis 1, we read that God has made all of us in his image. ចាអញ្ចឹងនៅក្នុងព្រះគម្ពីរលោកុបាទចំពោះ1យើងអាចឃើញឬក៏អាចឃើញថាព្រះយេស៊ូវទ្រង់បានបង្កើតមនុស្សឡើងឲ្យមានលក្ខណៈដូចជារូបអង្គទ្រង់ But what Satan tries to do is ruin and destroy the image of God that is within us. ចាអញ្ចឹងប៉ុន្តែអ្វីដែលអរិយសាតាំងវាចង់ធ្វើនោះគឺវាចង់បំផ្លាញនៅរូបអង្គរបស់ព្រះឬក៏លក្ខណៈដែលយើងដូចគ្នាជាមួយនឹងព្រះនៅក្នុងខ្លួនរបស់យើងរាល់គ្នា Satan wants us to reflect the image of Satan, not the image of God. ចាអញ្ចឹងសាតាំងវាចង់ឲ្យយើងរាល់គ្នាបានឆ្លុះបញ្ចាំងពីជីវិតឬក៏ពីខ្លួនរបស់វាមិនមែនឲ្យយើងរាល់គ្នាឆ្លុះបញ្ចាំងពីរូបអង្គនៃព្រះទេ Okay, Satan is a murderer and a liar. ចាអញ្ចឹងអរិយសាតាំងវាគឺជាឃាតករហើយក៏ជាមេកំពូលដែរ He hates God and he will do whatever he can to destroy God's image. ដោយសារតែវាស្អប់ព្រះជាម្ចាស់ហើយវាព្យាយាមបំផ្លាញនៅគ្រប់ទាំងអីដែលព្រះជាម្ចាស់មានដូចជាបំផ្លាញយើងរាល់គ្នាដែលមានលក្ខណៈដូចជារូបអង្គនៃព្រះអញ្ចឹង And that's what he did to this man in Mark 5. ចាអញ្ចឹងនេះគឺជាអ្វីដែលវាបានធ្វើចំពោះបរិសុទ្ធម្នាក់នេះនៅក្នុងម៉ាកុសចំពោះ5នេះ Right? This man, it looks like he's in hell. ចាអញ្ចឹងយើងបើសិនជាយើងកន្លែ
លែងមើលមកកាន់បរិមអ្នកនេះយើងឃើញថាបរិមអ្នកនេះប្រៀបដូចជាគាត់កំពុងតែស្ថិតនៅក្នុងស្ថាននរកអញ្ចឹង He's naked, he's crying out, he's cutting himself with rocks. ចាអញ្ចឹងគឺគាត់ដោយសារតែគាត់នៅខ្លួនអាក្រាតគាត់ស្រែករហូតហើយបន្ទាប់មកគាត់ក៏បានកាត់ខ្លួនយកថ្មកាត់ខ្លួនប្រាណកំពុងបានខ្លួនប្រាណរបស់គាត់ដែរ Okay, so this is a picture of what Satan loves to do. ចាអញ្ចឹងនេះគឺជារូបភាពមួយដែលបង្ហាញអំពីអ្វីដែលរក្សាតាំងវាចូលចិត្តធ្វើ And it reminds us to be on guard and to be careful. ចាអញ្ចឹងហើយក៏ជាសេចក្តីរំលឹកដល់យើងរាល់គ្នាដែរថាឲ្យយើងរាល់គ្នាបានប្រុងប្រៀបខ្លួនហើយនឹងប្រុងប្រយ័ត្នជានិច្ច Because Satan would love to make us like this man. ដោយសារតែរក្សាតាំងវាចូលចិត្តធ្វើឲ្យយើងត្រឡប់ឬក៏ធ្វើឲ្យយើងមានសភាពដូចជាបរិមអ្នកនេះអញ្ចឹង And so we should always pray that Jesus would guard us and protect us from Satan. ចាអញ្ចឹងដូច្នេះចូលឲ្យយើងរាល់គ្នាត្រូវតែអធិដ្ឋានក្នុងការដែលសូមសេចក្តីការពារក៏ដូចជាសូមឲ្យគ្រប់ទាំងជំនួយដែលមកពីព្រះយេស៊ូវ Let's look now at verse 6. In verse 6, we see Jesus meeting with this demon-possessed man. ចាអញ្ចឹងឥឡូវនេះចូលយើងប្រឡេកមើលនៅក្នុងខ6យើងឃើញថានៅក្នុងខ6ព្រះយេស៊ូវទ្រង់បានប្រទល់មុខឬក៏ទ្រង់បានជួបជាមួយនឹងបរិមម្នាក់នេះ And in verse 6, what happens? Okay, Mark says that when he saw Jesus from afar, he ran and fell down before Jesus. ចាអញ្ចឹងយើងឃើញថាតើមាននឹងអីកើតឡើងនៅក្នុងខ6នៅទីនេះលោកម៉ាកូគាត់បាននិយាយថាការយើងឃើញព្រះយេស៊ូវពីចម្ងាយក៏រត់ទៅក្រាបសំពះទ្រង់ Okay. Now, why did this man come to Jesus? ចាអញ្ចឹងហេតុអីបានជាបរិមម្នាក់នេះគាត់រត់មកជួបព្រះយេស៊ូវ Probably because he knew Jesus could help him. ប្រហែលជាដោយសារតែគាត់ដឹងថាព្រះយេស៊ូវទ្រង់អាចជួយដល់គាត់បាន Nobody else could help him, but he knew that Jesus was different. ចាអញ្ចឹងគ្មាននរណាម្នាក់អាចជួយគាត់បានទេប៉ុន្តែយើងឃើញថាព្រះយេស៊ូវទ្រង់អាចជួយដល់គាត់បាន Jesus was powerful. Jesus could rescue him. ដោយសារតែព្រះយេស៊ូវទ្រង់មានពោពេញទៅដោយអំណាចនិងព្រះចេស្តាហើយទ្រង់ក៏ជាម្នាក់ដែលអាចជួយដល់បរិមម្នាក់នេះបានដែរ And so he came to Jesus, and then Mark says he fell down before Jesus. ចាអញ្ចឹងគឺគាត់បានមកឯព្រះយេស៊ូវហើយបរិមម្នាក់នោះមិនត្រឹមតែរត់មកលោកព្រះយេស៊ូវគឺគាត់ក្រាបសំពះទ្រង់ទៀត Okay, now turn back to Mark chapter 3, verse 11. ចាអញ្ចឹងឥឡូវនេះសូមបងប្អូនទាំងអស់គ្នាបានទៅកាន់ព្រះគម្ពីរម៉ាកុសចំពោះ3ខ11 What did the unclean spirits do when they saw Jesus? ចាអញ្ចឹងតើវិញ្ញាណអាក្រក់ទាំងអស់នោះវាបានធ្វើអីនៅពេលដែលពួកវាបានជួបព្រះយេស៊ូវ They fell down before Jesus. ចាគឺពួកវាតែក្រាបចំពោះព្រះយេស៊ូវ Okay? And now, here in verse 6, this man falls down before Jesus. ហើយឥឡូវនេះនៅក្នុងចំពោះ5ខ6នេះផងដែរយើងឃើញថាបរិមម្នាក់នេះគាត់ក៏បានក្រាបសំពះចំពោះអង្គព្រះយេស៊ូវដែរ And this action is a symbolic action. ចាហើយសកម្មភាពមួយនេះគឺជាសកម្មភាពនៃការនៃនិមិត្តសញ្ញាឬក៏ការតំណាងអីមួយ This action, it shows us the demons, they recognize the power and authority of Jesus Christ. ចាអញ្ចឹងសកម្មភាពនេះបានបង្ហាញយើងថាពួកវិញ្ញាណអាក្រក់ទាំងអស់នោះពួកវាបានដឹងឬក៏បានស្គាល់អំពីអំណាចព្រះចេស្តាដ៏អស្ចារ្យរបស់ព្រះយេស៊ូវ They recognize Jesus is the Lord of all things. ហើយពួកវាដឹងថាព្រះយេស៊ូវទ្រង់គឺជាព្រះនៃម្ចាស់ព្រមទាំងអស់ And they know that they are under Jesus' authority. ហើយពួកវាដឹងច្បាស់ថាពួកវាគឺនៅស្ថិតនៅក្រោមអំណាចព្រះចេស្តារបស់ព្រះយេស៊ូវ So when this man bows down before Jesus, it's a picture of the demons submitting to Jesus' authority. ចាអញ្ចឹងនៅពេលដែលវិញ្ញាណអាក្រក់ម្នាក់នេះវាបានក្រាបចំពោះព្រះយេស៊ូវនេះគឺជារូបភាពមួយដែលបង្ហាញអំពីការដែលបរិមទៅការដែលពួកវិញ្ញាណអាក្រក់ទាំងអស់នោះវាចុះចូលចំពោះអំណាចរបស់ព្រះយេស៊ូវ Who is in charge here, the demons or Jesus? ចាតើអ្នកណាគឺជា In control. ចាអញ្ចឹងនៅទីនេះតើអ្នកណាជាអ្នកដែលគ្រប់គ្រងនៅស្ថានភាពមួយនេះតើជាវិញ្ញាណអាក្រក់នោះឬក៏ព្រះយេស៊ូវ Jesus is.
ចាគឺព្រះយេស៊ូវ And then in verse 7 we read this man, he cries out with a loud voice. ចាអញ្ចឹងនៅក្នុងជំពូក5នៅក្នុងខ7យើងឃើញថាបុរសម្នាក់នេះគឺគាត់បានស្រែករហូត But remember, this man is possessed by a demon. ចាប៉ុន្តែសូមបងប្អូនចាំថាបុរសម្នាក់នេះគឺគាត់ត្រូវបានវិញ្ញាណអារក្សអាសោតចូលក្នុងខ្លួនគាត់ So it's actually the demons that are speaking through this man. ចាអញ្ចឹងហើយពាក្យដែលបុរសម្នាក់នេះគាត់បាននិយាយនោះមិនមែនជាពាក្យរបស់បុរសម្នាក់នេះទេប៉ុន្តែគឺជាពាក្យសម្ដីរបស់អារក្សសាតាំងនៅក្នុងខ្លួនរបស់បុរសម្នាក់នេះដែលវាបាននិយាយទៅ And what do the demons say? They say, "What have you to do with me, Jesus, Son of the Most High God? I adjure you by God, do not torment me." ចាអញ្ចឹងតើវិញ្ញាណនោះវាបាននិយាយយ៉ាងដូចដែលគឺវានិយាយថាអោព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះដ៏ខ្ពស់បំផុតអើយតើទ្រង់ហើយនឹងទូលបង្គំមានរឿងអ្វីនឹងគ្នាទូលបង្គំសូមទ្រង់ឲ្យស្បត់ដោយព្រះថាមិនធ្វើទុកទូលបង្គំទេ Now, this verse is very similar to another verse we already studied in Mark chapter 1. ចាអញ្ចឹងខនេះផងដែរគឺស្រដៀងគ្នាទៅនឹងឯដែលយើងបានរៀនជាមួយគ្នានៅក្នុងព្រះគម្ពីរម៉ាកុសចំពុក1 In Mark chapter 1, verses 23 and 24, ចាគឺនៅក្នុងព្រះគម្ពីរម៉ាកុសចំពុក1ខ23និងខ24 there was a demon-possessed man in the synagogue. ចាអញ្ចឹងមានបរិសម្នាក់ដែលត្រូវបានវិញ្ញាណអាក្រក់ចូលហើយនៅក្នុងព្រះវិហារ And what did the man say when he saw Jesus? ហើយតើបរិសម្នាក់នោះបាននិយាយអ្វីទៅពេលដែលវាបានតើមនុស្សម្នាក់នោះបាននិយាយអីនៅពេលដែលវាបានឃើញព្រះយេស៊ូវ Okay. What have you to do with us, Jesus of Nazareth? Have you come to destroy us? I know who you are, the Holy One of God. ចាអញ្ចឹងវិញ្ញាណនោះវាបាននិយាយថាតើយើងនឹងទ្រង់មានហេតុអីនឹងគ្នាណាព្រះយេស៊ូវពីភូមិណាសារ៉េតអើយតើទ្រង់មកបំផ្លាញយើងឬអីខ្ញុំស្គាល់ជាក់ហើយថាទ្រង់ជាព្រះអង្គបរិសុទ្ធនៃព្រះ Verse 7 in Mark chapter 5 is very similar. ចាអញ្ចឹងនៅក្នុងព្រះគម្ពីរម៉ាកុសចំពុក5ខ7នេះគឺស្រដៀងទៅនឹងខមួយនេះដែរ Notice the demon calls Jesus the Son of the Most High God. ចាអញ្ចឹងចូលបងប្អូនឲ្យសង្កល់មើលថាអរិយសាតាំងវាបានហៅព្រះយេស៊ូវថាជាព្រះរាជបុត្រានៃព្រះដ៏ខ្ពស់បំផុត Remember, the demons know who Jesus is. ចាអញ្ចឹងបងប្អូនចាំអត់ថាអរិយសាតាំងគឺវាស្គាល់ច្បាស់ថាព្រះយេស៊ូវទ្រង់ជានរណា But they don't believe in Jesus. ប៉ុន្តែពួកវាអត់ជឿដល់ព្រះយេស៊ូវទេ But they use Jesus' name because they are trying to control Jesus. ហើយពួកវាបានប្រើព្រះនាមរបស់ព្រះយេស៊ូវដោយសារតែពួកវាព្យាយាមក្នុងការដែលគ្រប់គ្រងនៅលើព្រះយេស៊ូវ At this time, the people believed if you knew the name of your enemy, ចាអញ្ចឹងនៅសម័យនោះឬក៏នៅសម័យនោះផងដែរគេគ្រប់គ្នាជឿថាបើសិនជាយើងស្គាល់ឈ្មោះរបស់សត្រូវយើង and if you used their name, you could control them. ហើយយើងប្រើយកឈ្មោះសត្រូវរបស់យើងមកប្រើនោះបានន័យថាយើងអាចមានអំណាចក្នុងការគ្រប់គ្រងនៅលើពួកគេ So that's why the demon declares who Jesus is, the Son of the Most High God. ដូច្នេះហើយបានជាអរិយសាតាំងក៏វិញ្ញាណអាក្រក់នៅក្នុងខនេះវាព្យាយាមប្រកាសអំពីអត្តសញ្ញាណរបស់ព្រះយេស៊ូវដែលទ្រង់គឺជាព្រះរាជបុត្រានៃព្រះដ៏ខ្ពស់បំផុត It's because the demon is scared. ដោយសារតែអរិយសាតាំងវាខ្លាច The demon knows who Jesus is and knows how powerful Jesus is. ហើយពួកវាដឹងថាពួកវាស្គាល់ពីអត្តសញ្ញាណរបស់ព្រះយេស៊ូវហើយពួកវាដឹងថាព្រះអង្គមានអំណាចខ្លាំងប៉ុណ្ណា And the demon is trying to defend and protect itself from Jesus. ហើយអរិយសាតាំងវាព្យាយាមឲ្យការពារខ្លួនវាពីអង្គព្រះយេស៊ូវ And notice at the end of verse 7, what does the demon say? ចាអញ្ចឹងចូលបងប្អូនមើលនៅក្នុងចុងខ7តើអរិយសាតាំងវាបាននិយាយអី I adjure you by God, do not torment me. ទូលបង្គំសូមទ្រង់ឲ្យស្បត់ដោយព្រះថាមិនធ្វើទុកទូលបង្គំទេ So the demon asks God for protection. ចាអញ្ចឹងយើងឃើញថានៅទីនេះវិញ្ញាណអាក្រ
ក្រក់នេះគឺវាបានសុំជំនួយឬក៏សុំការសេចក្តីការពារមកពីព្រះជាម្ចាស់ Isn't that interesting? ចាអញ្ចឹងតើរឿងនេះតើការនេះគឺជាការដែលគួរចាប់អារម្មណ៍ដែរ The demon is opposed to God. The demon hates God. But here in verse 7, the demon asks God to protect him. ចាអញ្ចឹងវិញ្ញាណអាក្រក់គឺវាតែងតែតតាំងក៏វាតែងតែមានភាពចម្រូងចម្រាសជាមួយព្រះក៏ដូចជាវាស្អប់ព្រះយ៉ាងខ្លាំងប៉ុន្តែនៅក្នុងខ7នេះផងដែរគឺវិញ្ញាណអាក្រក់នោះវាបានសុំសេចក្តីការពារមកពីព្រះជាម្ចាស់ What is happening here is the demon is using God's name in a blasphemous way. ចាអីដែលបានកើតឡើងនៅទីនេះគឺថាវិញ្ញាណអាក្រក់វាព្យាយាមប្រើព្រះនាមរបស់ព្រះជាម្ចាស់នៅក្នុងរបៀបមួយនៃការដែលប្រមាថព្រះនាមរបស់ព្រះជាម្ចាស់ Because the demon doesn't care about God at all. ដោយសារតែវិញ្ញាណអាក្រក់ទាំងអស់នេះវាអត់ខ្វល់ខ្វាយអំពីព្រះជាម្ចាស់នោះទេ The demon only wants God's protection. ព្រោះវាគ្រាន់តែចង់បានការការពារមកពីព្រះជាម្ចាស់តែប៉ុណ្ណោះ Because the demon knows that he's in danger. ដោយសារតែវិញ្ញាណអាក្រក់នេះវាដឹងថាវាកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយដែលគ្រោះថ្នាក់ហើយ And the demon knows who is in control of this situation. It is Jesus Christ. ហើយវិញ្ញាណអាក្រក់នេះវាក៏ដឹងដែរថានរណាជាអ្នកដែលគ្រប់គ្រងនៅលើស្ថានភាពបែបនេះ Okay. And in verse 8, then we see the reason why that this demon was responding and crying out like this. ចាហើយនៅក្នុងខ8យើងឃើញពីហេតុផលដែលវិញ្ញាណអាក្រក់នេះវាព្យាយាមស្រែកបែបនេះ Mark says in verse 8, Jesus was saying to him, "Come out of the man, you unclean spirit." ចាអញ្ចឹងនៅក្នុងខ8វាទូលដូច្នោះពីព្រោះទ្រង់កំពុងតែមានបន្ទូលថាវិញ្ញាណអារក្សអសោតចូលថយចេញពីមនុស្សនេះទៅ So Jesus was trying to cast the demon out of this man. ចាអញ្ចឹងនៅទីនេះយើងឃើញថាព្រះយេស៊ូវទ្រង់កំពុងតែព្យាយាមដេញអារក្សនេះចេញ And that's why the demon cried out in verse 7. នេះហើយជាមូលហេតុដែលវាបានស្រែកនៅក្នុងខ7នេះ Right? The demon feels like he is in danger. ដោយសារតែវិញ្ញាណអាក្រក់នេះវាដឹងវាមានអារម្មណ៍ថាវាកំពុងតែស្ថិតនៅក្នុងគ្រោះថ្នាក់ And so he cries out, "Jesus, don't hurt me, don't do this to me." ដូច្នេះទៅវាស្រែកថាព្រះយេស៊ូវសូមទ្រង់កុំធ្វើបាបខ្ញុំអី Okay? Leave me alone, Jesus. I don't want anything to do with you. ចាអញ្ចឹងសូមទ្រង់ទុកឲ្យខ្ញុំនៅតែឯងទៅខ្ញុំអត់ចង់មានរឿងអីជាមួយទ្រង់ទេ But as we will see, Jesus does not leave this man alone. ប៉ុន្តែដូចដែលយើងបានឃើញថាព្រះយេស៊ូវទ្រង់មិនទុកបរិសម្នាក់នេះឲ្យចោលតែឯងទេ In verse 9, Jesus speaks to the man. He asks him a question. ហើយនៅក្នុងខ9យើងឃើញថាព្រះយេស៊ូវទ្រង់បានមានព្រះបន្ទូលទៅកាន់បរិសម្នាក់នេះទាំងសួរជាសំណួរទៅកាន់បរិសម្នាក់នេះដែរ And how does the man reply? He says, "My name is Legion, for we are many." ចាអញ្ចឹងព្រះយេស៊ូវទ្រង់បានសួរឈ្មោះបរិសម្នាក់នោះហើយតើបរិសម្នាក់នោះគាត់ឆ្លើយមិនថាគាត់ឈ្មោះអីគឺគាត់ឆ្លើយថាគាត់ឈ្មោះថាកងទ័ព Okay, now remember, it's the demon speaking through this man. ចាអញ្ចឹងសូមបងប្អូនចាំថាវិញ្ញាណអាក្រក់គឺវាបាននិយាយចេញមកតាមរយៈបរិសម្នាក់នេះមិនមែនជាបរិសម្នាក់នេះដែលនិយាយពាក្យទាំងអស់ទេ So the man's name was not Legion, it was the name of the demon that was Legion. ចាអញ្ចឹងបរិសម្នាក់នេះមិនមែនឈ្មោះថាកងទ័ពនោះទេប៉ុន្តែវាជាឈ្មោះរបស់អរិយដែលនៅក្នុងខ្លួនបរិសម្នាក់នេះ Okay, now this word Legion is important. ចាអញ្ចឹងពាក្យថាកងទ័ពនេះគឺជាពាក្យមួយដ៏សំខាន់ At this time, a Roman legion or a Roman army had about 6,000 soldiers in it. ចាអញ្ចឹងនៅក្នុងសម័យនោះបើសិនជាយើងនិយាយអំពីកងទ័ពរបស់ពួករ៉ូមឬក៏ពួកទាហានរបស់ពួករ៉ូមហ្នឹងគឺមានចំនួនប្រហែលជា 6,000 នាក់ So when a Jew heard the word legion, it would remind them of a big and powerful army. ចាអញ្ចឹងបើសិនជាពាក្យពួកជនជាតិយូដាគាត់ពួកគេលឺអំពីពាក្យកងទ័ពនេះគឺជាសេចក្តីរំលឹកដល់ពួកគេអំពីទាហានដ៏មានចំនួនច្រើនសន្ធឹកនិងជាទាហានដ៏មានកម្
ឡើងខ្លាំងខ្លាំង 6,000 soldiers who were ready to fight. ចាគឺជាចំនួនទាហានដែលមានចំនួន 6,000 នាក់ដែលប្រុងប្រៀបឬក៏ត្រៀមខ្លួនរាល់ជាស្រេចដើម្បីចេញទៅច្បាប់ So when this demon says his name is Legion, ចាអញ្ចឹងបើសិននៅពេលដែលបរិសម្នាក់នេះគាត់និយាយថាឈ្មោះរបស់គាត់គឺកងទ័ពនោះ he is saying there are many demons inside this man. នោះមានន័យថាគឺមានវិញ្ញាណអាក្រក់យ៉ាងច្រើនកំពុងតែស្ថិតនៅក្នុងខ្លួនរបស់បរិសម្នាក់នោះ There is one demon who is the spokesman or the representative. ប៉ុន្តែមានវិញ្ញាណអាក្រក់មួយដែលវាគឺជាអ្នកតំណាងឲ្យវិញ្ញាណដ៏ច្រើនទាំងអស់នោះ But there are many other demons inside. ប៉ុន្តែនៅមានវិញ្ញាណអាក្រក់ដ៏ច្រើនផ្សេងទៀតនៅក្នុងខ្លួនរបស់បរិសម្នាក់នោះ This doesn't mean that there were 6,000 demons inside of ចា him. នេះមិនមែនន័យថាមានវិញ្ញាណអាក្រក់ចំនួន 6,000 អ្នកនៅក្នុងខ្លួនរបស់បរិសម្នាក់នោះទេ As we will see soon, there are 2,000 pigs. ដោយដែលយើងនឹងឃើញបន្តិចទៀតនេះយើងឃើញថានឹងមានជ្រូកចំនួន 2,000 ក្បាល And each pig receives a demon. ហើយជ្រូកនីមួយៗគឺវាទទួលវិញ្ញាណអាក្រក់នោះ So maybe there were 2,000 demons inside of this man. ប្រហែលជាមានវិញ្ញាណអាក្រក់ចំនួន 2,000 អ្នកនៅក្នុងខ្លួនរបស់បរិសម្នាក់នោះ We don't know the exact number. ចឹងយើងអត់ដឹងច្បាស់អំពីតួលេខនៃចំនួនរបស់អ្នកនោះទេ And it's not important. ហើយនេះក៏វាជារឿងមិនដែលសំខាន់នោះដែរ What is important is the symbolism of the name Legion. What does the name Legion symbolize? ចាអញ្ចឹងអីដែលសំខាន់នោះគឺជាការសម្គាល់ឬក៏ការតំណាងអីមួយអញ្ចឹងតើឈ្មោះថាកងទ័ពនឹងតំណាងឲ្យអីឬក៏សម្គាល់អំពីអ្វី Legion is a symbol for a big, powerful, and strong group of soldiers that are working together. ចាអញ្ចឹងពាក្យថាកងទ័ពនេះគឺតំណាងឬក៏សម្គាល់អំពីចំនួនដ៏ច្រើនឬក៏ជាអំពីកម្លាំងដ៏ខ្លាំងរបស់ក្រុមទាហានដែលធ្វើការជាមួយគ្នា This verse should remind us about the power and the strength of Satan. ចាអញ្ចឹងខនេះផងដែរក៏ជាសេចក្តីរំលឹកដល់យើងរាល់គ្នាអំពីអំណាចនិងកម្លាំងរបស់អរិយសាតាំងដែរ Remember that Satan, he is the king of the evil spirits. អញ្ចឹងបងប្អូនចាំអត់ថាអរិយសាតាំងវាគឺជាស្ដេចនៅលើដែលគ្រប់គ្រងលើវិញ្ញាណអាក្រក់ទាំងអស់ Satan has many helpers. ហើយអរិយសាតាំងវាមានអ្នកជំនួយច្រើន Many demons who work for Satan and do what Satan tells them to do. មានវិញ្ញាណអាក្រក់ជាច្រើនដែលធ្វើការឲ្យអរិយសាតាំងហើយក៏ដូចជាវាធ្វើតាមសេចក្តីបង្គាប់របស់អរិយសាតាំងដែរ And when they work together, they are very strong. ហើយនៅពេលដែលពួកវាទាំងអស់គ្នាធ្វើការជាមួយគ្នាឬក៏ធ្វើការរួមគ្នាគឺពួកវាខ្លាំងមែនទែន Like, as we see here, they have destroyed this man's life. ដូចដែលយើងឃើញនៅទីនេះដែរថាវាបានបំផ្លាញជីវិតរបស់បុរសម្នាក់នេះ But don't forget that Jesus is more powerful. ប៉ុន្តែចូលបងប្អូនកុំភ្លេចថាព្រះយេស៊ូវទ្រង់ជាព្រះដែលមានអំណាចជាងពួកអរិយសាតាំងទាំងអស់នេះ And we see that in the next few verses of our ហើយ passage. យើងនឹងឃើញការនេះនៅក្នុងខបន្តនៃបទគម្ពីរនេះ Okay. And then in verse 10, ហើយនៅក្នុងខ10 okay, Mark says that the demon begged Jesus earnestly not to send them out of the country. ចាអញ្ចឹងនៅក្នុងខ10យើងឃើញថាពួកវិញ្ញាណអាក្រក់ទាំងអស់នេះវាទទូចអង្វរដល់ព្រះយេស៊ូវកុំឲ្យបណ្ដេញវាចេញពីស្រុកនេះឡើយ And I think this is a very interesting verse. ចាហើយលោកគ្រូគិតថាខនេះគឺជាខមួយដែលគួរឲ្យចាប់អារម្មណ៍ Okay. Verse 9 is a picture of the power and the strength of Satan. ចានៅក្នុងខ9គឺជារូបភាពដែលបង្ហាញអំពីអំណាចនិងកម្លាំងរបស់អរិយសាតាំង My name is Legion, we are many. ចាអញ្ចឹងពួកវាឈ្មោះថាកងទ័ពហើយនឹងពួកវាមានកម្លាំងខ្លាំង But then in verse 10, ប៉ុន្តែនៅក្នុងខ10 the demon who is speaking through this man begs Jesus, oh, don't send us out of the country. ចាអញ្ចឹងនៅក្នុងខ10គឺអរិយសាតាំងឬក៏វិញ្ញាណអាក្រក់នេះវាបានអង្វរទៅកាន់ព្រះយេស៊ូវថាកុំឲ្យបណ្ដេញវាចេញពីស្រុកនេះឡើយ So verse 10 is a picture of Satan's
weakness and helplessness in comparison to Jesus. ចាអញ្ចឹងនៅក្នុងខ10នេះយើងឃើញថាវាគឺជារូបភាពដែលបង្ហាញអំពីសេចក្តីកំសោយក៏ដូចជាភាពអស់សង្ឃឹមរបស់អរិយសត្វតាមបើសិនជាយើងប្រៀបធៀបទៅកាន់អង្គព្រះយេស៊ូវ Okay. There are thousands of demons and only one Jesus. នៅទីនេះយើងឃើញមានអរិយសត្វតែរាប់ពាន់អ្នកប៉ុន្តែព្រះយេស៊ូវទ្រង់មានតែមួយអង្គតែប៉ុណ្ណឹង But Jesus is in control. ប៉ុន្តែព្រះយេស៊ូវទ្រង់គឺជាព្រះដែលគ្រប់គ្រងនៅលើវាទាំងអស់គ្នាហ្នឹង And the demons are begging Jesus for help and protection. ហើយអរិយសត្វតាំងវាបានទទូចអង្វរដល់ព្រះយេស៊ូវឲ្យជួយហើយនឹងទទូចអង្វរសូមស្ការការពារពីព្រះអង្គ Okay. I want you to imagine a big, strong group of soldiers, thousands of soldiers marching off to war. ចឹងលោកគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាស្រមៃមើលថាមានកងទ័ពដ៏ច្រើនមានចំនួនដ៏ច្រើនសន្ធឹកកំពុងតែដើរធ្វើលើកគ្នាជាក្បួនទ័ពនឹងដើម្បីចូលទៅធ្វើសង្គ្រាម So let's say 5,000 soldiers, and one day they meet a king. ចាអញ្ចឹងឥឡូវយើងឧទាហរណ៍ថាមានទាហាន 5,000 នាក់អញ្ចឹងថ្ងៃមួយទាហានទាំង 5,000 នាក់ហ្នឹងពួកគាត់បានជួបជាមួយនឹងស្ដេច But the king is by himself. ប៉ុន្តែស្ដេចនោះគឺមានតែមួយអង្គឯងទេ And what do the 5,000 soldiers do? ហើយតើទាហានទាំង 5,000 នាក់នោះពួកគាត់បានធ្វើអី They're scared. គឺពួកគេបានមានសេចក្តីភ័យខ្លាច And they beg the king, please don't hurt us. ហើយតបមកគឺពួកគេទទូចអង្វរដល់ស្ដេចថាសូមកុំឲ្យធ្វើបាបដល់ទូបង្គំឡើយ Let us run away. សូមទុកឲ្យទូបង្គំបានរត់ទៅ That is similar to what is happening here in Mark 5. ចាអញ្ចឹងហេតុការណ៍នេះគឺស្រដៀងគ្នាឬក៏ប្រហាក់ប្រហែលគ្នាទៅនឹងអីដែលបានកាត់ឡើងនៅក្នុងព្រះគម្ពីរម៉ាកុសចំពោះ5នេះដែរ There are thousands of demons, but they do not have power over Jesus. ចាអញ្ចឹងយើងឃើញថានៅទីនេះមានអរិយសាតាំងចំនួន 5,000 អ្នកប៉ុន្តែវាអត់មានអំណាចក្នុងការដែលប្រឈមមុខជាមួយនឹងអង្គព្រះយេស៊ូវទេ They are under Jesus' power, and they have to ask Jesus for permission. ចាអញ្ចឹងពួកវាស្ថិតនៅក្រោមអំណាចរបស់ព្រះយេស៊ូវហើយពួកវាត្រូវការសូមការអនុញ្ញាតពីព្រះយេស៊ូវសិន That's what we see in verses 11 and 12. ចាដូចដែលយើងបានឃើញនៅក្នុងខ11និងខ12 Verse 11, Mark tells us there's a big herd of pigs on the nearby hillside. ចាអញ្ចឹងនៅក្នុងខ11យើងឃើញថាលោកបាកូគាត់បាននិយាយថានៅទីនោះមានចង្កេះភ្នំមួយហើយនឹងមានវងជ្រូកយ៉ាងធំ And in verse 12, the demons beg Jesus and they say, send us into the pigs. ហើយនៅក្នុងខ12យើងឃើញថាអរិយសាតាំងវាបាននិយាយទៅកាន់ព្រះយេស៊ូវថាឲ្យទ្រង់បានបញ្ជូនពួកវាចូលទៅក្នុងខ្លួនជ្រូកទាំងអស់នោះ So the demons, they know they are not able to harm Jesus. ចាអញ្ចឹងពួកវិញ្ញាណអាក្រក់ទាំងអស់នេះពួកវាដឹងច្បាស់ថាពួកវាគ្មានអំណាចក្នុងការដែលធ្វើបាបឬក៏មានអំណាចនៅលើអង្គព្រះយេស៊ូវទេ They know Jesus will cast them out of this man soon. ពួកវាដឹងថាមិនយល់មិនឆាប់ព្រះយេស៊ូវទ្រង់នឹងបណ្ដេញពួកវាចេញពីបរិបទនេះ So what do? They ask Jesus for permission to go into the pigs ដូច្នេះ instead. តើពួកវាបានធ្វើអីគឺពួកវាបានសុំការអនុញ្ញាតពីព្រះយេស៊ូវចូលទៅក្នុងខ្លួនជ្រូកទាំងអស់នោះជំនួសវិញ The demons cannot do whatever they want. They need Jesus' permission. ចាអញ្ចឹងពួកអរិយសាតាំងក៏វិញ្ញាណអាក្រក់ទាំងអស់នោះពួកវាអាចធ្វើឲ្យតាមតែអំពើចិត្តឬក៏តាមតែទំនើបចិត្តរបស់ពួកវានៅទីនេះទេគឺពួកវាត្រូវតែការសុំការពួកវាត្រូវតែសុំការអនុញ្ញាតពីព្រះយេស៊ូវសិន Have you ever read the book of Job before? ចាអញ្ចឹងតើមានបងប្អូនអ្នកធ្លាប់អានព្រះគម្ពីរយោបពីមុនមកទេ The situation in the book of Job is very similar. ចាអញ្ចឹងស្ថានភាពឬក៏ស្ថានភាពដែលកើតឡើងក្នុងព្រះគម្ពីរយោបនោះគឺហាក់ហែកគ្នាទៅនេះដែរ Okay. Remember, Satan wants to harm Job and Job's family. ចាអញ្ចឹងបងប្អូនចាំអត់ថាអរិយសាតាំងវាចង់ចូលទៅដើម្បីនឹងបំផ្លាញហើយនឹងធ្វើទុកទោសដល់ក្រុមគ្រួសាររបស់លោកយោបក៏ដូចជាលោកយោបដែរ But what does Satan have to do first before he can hurt Job? ប៉ុន្តែតើអរិយសាតាំងវាត្រូវធ្វើអីសិនមុននឹងវាអាចចូលទៅដើម្បីនឹងធ្វើបាបដល់លោកយោបបាន
he must go to God and ask God's permission. ចាគឺវាត្រូវទៅជួបព្រះហើយនឹងសូមការអនុញ្ញាតពីព្រះសិន Satan cannot do whatever he wants. He is under God's authority and control. ចាអញ្ចឹងអរិយសាតាំងវាអត់អាចធ្វើតាមតែទំនើងចិត្តរបស់វាអីដែលវាចង់ធ្វើបានទេវាត្រូវការសូមការអនុញ្ញាតពីព្រះយេស៊ូវសិន That's what we see in Mark chapter 5. ចានេះគឺជាអីដែលយើងឃើញនៅក្នុងព្រះវិមានកុសចំពោះ5នេះ The demons must ask for permission from Jesus to enter into the pigs. ចាអញ្ចឹងអរិយសាតាំងវាត្រូវតែសូមការអនុញ្ញាតពីព្រះយេស៊ូវដើម្បីឲ្យពួកវាអាចចូលទៅក្នុងខ្លួនជ្រូកទាំងអស់នោះ Do you see Jesus' power here? ចាអញ្ចឹងបងប្អូនឃើញទេថានៅទីនេះព្រះយេស៊ូវទ្រង់គឺជាព្រះដែលមានអំណាចយ៉ាងខ្លាំង Let's move to verse 13, which is the last verse of our passage for today. ចាឥឡូវនេះចូលយើងបន្តមកជាមួយគ្នានៅក្នុងខ13ដែលជាខចុងក្រោយសម្រាប់ថ្ងៃនេះ We see the results of Jesus' encounter with this man. ចាអញ្ចឹងយើងឃើញអំពីលទ្ធផលនៃការប្រទល់មុខឬក៏ការជួបជាមួយអរិយសាតាំងរបស់អង្គព្រះយេស៊ូវ Verse 13, Jesus, he gives the demons permission to go into the pigs. ចាអញ្ចឹងនៅក្នុងខ13នេះយើងឃើញថាព្រះយេស៊ូវទ្រង់បានអនុញ្ញាតឲ្យពួកវិញ្ញាណអាក្រក់ទាំងអស់នោះបានចូលទៅក្នុងខ្លួនជ្រូកទាំងអស់នោះ Okay, so he casts the demons out of this man, and then they go and enter into the pigs. ចាគឺទ្រង់បានបណ្ដេញអរិយទាំងអស់នោះចេញពីបរិសម្នាក់នោះហើយឲ្យវាចូលទៅក្នុងពងជ្រូកនោះ Again, another display of Jesus' power. ចាអញ្ចឹងយើងឃើញថាជាថ្មីម្ដងទៀតនេះគឺជាការបង្ហាញឲ្យយើងឃើញអំពីអំណាចហើយនិងប្រជាស្ដាររបស់អង្គព្រះយេស៊ូវ He casts out hundreds, thousands of demons from this man. ចាអញ្ចឹងគឺទ្រង់បានបណ្ដេញអរិយរាប់ពាន់អ្នកចេញពីបរិសម្នាក់នេះ Jesus has authority and control over all evil powers and the forces of darkness. ចាអញ្ចឹងព្រះយេស៊ូវទ្រង់មានអំណាចនៅក្នុងការលើការគ្រប់គ្រងអស់ទាំងវិញ្ញាណអាក្រក់ទាំងអស់នោះក៏ដូចជាគ្រប់គ្រងលើអស់ទាំងសេចក្តីល្ងឹតទាំងអស់ And so then the demons enter into the pigs. ចឹងយើងឃើញថាអរិយសាតាំងគឺវាបានត្រឹមទៅចូលខ្លួនជ្រូកទាំងអស់នោះ And at the end of verse 13, we learn about what happened to all of these pigs. ហើយនៅក្នុងចុងខ13យើងនឹងរៀនជាមួយគ្នាថាតើមានរឿងអីកើតឡើងចំពោះវងជ្រូកទាំងអស់នេះ Mark says that the herd, which was about 2,000, rushed down the steep bank into the sea and drowned in the sea. ចាលោកបានក៏បាននិយាយថាហើយវងជ្រូកប្រហែល 2,000 រូបក៏បោននីមនីតាមភ្នំចោតធ្លាក់ទៅក្នុងសមុទ្រលងទឹកស្លាប់អស់ទៅ Okay. So the pigs, they die. ចាអញ្ចឹងនៅទីនេះវងជ្រូកទាំងអស់នោះគឺពួកវាបានងាប់អស់ហើយ Now there are some people, they don't like verse 13. ចាអញ្ចឹងមានមនុស្សខ្លះពួកគេអត់ចិត្តខ13នេះ And they say, why would Jesus allow demons to kill all of those pigs? Doesn't Jesus care about the pigs? ចាអញ្ចឹងដោយសារពួកគេគិតថាហេតុអីបានជាព្រះយេស៊ូវទ្រង់សម្រាប់វងជ្រូកទាំងអស់នោះតែព្រះយេស៊ូវទ្រង់អត់ខ្វល់ចំពោះវងជ្រូកទាំងអស់នោះទេ They say, well, these pigs belonged to people, and these pigs probably helped people to make a lot of money. ចាអញ្ចឹងពួកគេនិយាយថាជ្រូកទាំងអស់នេះគឺជាជ្រូករបស់មនុស្សនៅទីនោះក៏របស់ម្ចាស់ស្រុកនៅទីនោះហើយជ្រូកទាំងអស់នេះក៏បានជួយដល់ពួកគេក្នុងការរកលុយដល់ពួកគេដែរ These people probably had a business and they sold pigs and they sold pig meat. ចាអញ្ចឹងប្រហែលជាមនុស្សទាំងអស់នោះពួកគេមានចំនួនក្នុងដៃរបស់ពួកគេគឺជាការដែលពួកគេលក់ជ្រូកនេះឬក៏លក់សាច់ជ្រូក But now all these pigs are dead. ប៉ុន្តែឥឡូវនេះជ្រូកទាំងអស់នេះពួកវាស្លាប់អស់ហើយ Why did Jesus allow these pigs to die? អញ្ចឹងហេតុអីបានជាព្រះយេស៊ូវទ្រង់អនុញ្ញាតឲ្យជ្រូកទាំងអស់នេះវាស្លាប់ទៅ Let me give you a few reasons why I think Jesus allowed these pigs to die. ចាអញ្ចឹងសូមឲ្យលោកគ្រូបានឲ្យហេតុផលខ្លះៗទៅកាន់បងប្អូនទាំងអស់គ្នាថាហេតុអីបានជាព្រះយេស៊ូវទ្រង់អនុញ្ញាតឲ្យជ្រូកទាំងអស់នេះវាងាប់ First, ចាអញ្ចឹងចំណុចទី1 Jesus letting the demons enter into the pigs and letting the pigs die, it reminds us of Satan's ultimate purpose. ចាអញ្ចឹងការដែលព្រះយេស៊ូវទ្រង់បានអនុញ្ញាតឲ្យអរិយសាតាំងចូលទៅក្នុងជ្រូកនោះហើយធ្វើឲ្យជ្រូកទាំងអស់នោះស្លាប់គឺដោយ
គឺជាសេចក្តីរំលឹកដល់យើងរាល់គ្នាអំពីគម្រោងផែនការចុងក្រោយរបស់អរិយសាតាំង Remember what we saw earlier. ចាអញ្ចឹងបងប្អូនចាំអំពីអីដែលយើងឃើញមុននេះបន្តិចទេ What does Satan love to do? តើអរិយសាតាំងមានចូលចិត្តធ្វើអី Satan loves to kill and destroy. ចាគឺអរិយសាតាំងមានចូលចិត្តសម្លាប់ហើយនឹងបំផ្លាញ Satan is a murderer. ដោយសារតែអរិយសាតាំងវាគឺជាឃាតករ And we see that in verse 13. ហើយយើងក៏អាចឃើញការនេះនៅក្នុងខ13នេះដែរ The demons enter into the pigs, and then the pigs die. គឺអរិយសាតាំងក៏វិញ្ញាណអាក្រក់ទាំងអស់នោះវាបានចូលទៅក្នុងខ្លួនរបស់ជ្រូកនោះហើយជ្រូកទាំងអស់នោះក៏បានងាប់អស់ទៅ Here we see Satan's desire, Satan's goal. He wants to destroy and kill everything he finds. ចាអញ្ចឹងដូចជានៅទីនេះផងដែរយើងអាចសម្លឹងឃើញពីបំណងចិត្តឬក៏ពីគោលដៅរបស់អរិយសាតាំងគឺវាចង់បំផ្លាញឬក៏សម្លាប់គ្រប់បែបយ៉ាងដែលវាឃើញនៅចំពោះមុខវា And if he can't kill a man, then he will kill some pigs instead. ចាអញ្ចឹងបើសិនជាវាអត់អាចសម្លាប់បរិសម្នាក់នឹងបានយ៉ាងហោចណាស់គឺវាអាចសម្លាប់ដល់ពួកវងជ្រូកទាំងអស់នេះដែរ So verse 13 is a picture again of Satan's wickedness and Satan's desire to kill. ហើយនៅក្នុងខ13នេះជាថ្មីម្ដងទៀតយើងឃើញអំពីសេចក្តីអាក្រក់របស់អរិយសាតាំងហើយនឹងបំណងចិត្តនៅក្នុងការបំផ្លាញនិងសម្លាប់របស់អរិយសាតាំង But second reason, ប៉ុន្តែចំណុចទី2នោះ Jesus allowing the demons to enter into the pigs and allowing the pigs to die, it's a confirmation to this man that he is finally free from slavery to Satan. ការដែលព្រះយេស៊ូវទ្រង់បានអនុញ្ញាតឲ្យអរិយសាតាំងក៏វិញ្ញាណអាក្រក់ទាំងអស់នេះចូលទៅក្នុងខ្លួនរបស់ជ្រូកនោះហើយឲ្យជ្រូកនោះវាស្លាប់ទាំងអស់គ្នាទៅគឺដោយសារតែគឺជាសេចក្តីបញ្ជាក់ឬក៏សេចក្តីបង្ហាញទៅកាន់បរិមអ្នកនោះថាឥឡូវនេះគឺពួកគាត់គឺបរិមអ្នកនោះគាត់មានសេរីភាពអំពីភាពជាទាសកររបស់អរិយសាតាំងហើយ Remember, these demons had ruined this man's life. ចាអញ្ចឹងគឺថាអរិយសាតាំងវាបានចូលមកដើម្បីនឹងបំផ្លាញជីវិតរបស់បរិមអ្នកនេះ He was a slave of Satan. ហើយបរិមអ្នកនេះគាត់គឺជាទាសកររបស់អរិយសាតាំង How could he have confidence that he was free? ចាអញ្ចឹងតើបរិមអ្នកនោះគាត់អាចមានទំនុកចិត្តបានយ៉ាងណាថាគាត់ពិតជាមានសេរីភាពចេញពីវិញ្ញាណអាក្រក់ទាំងអស់នោះ How could he have confidence that the demons were gone from his life? តើគាត់អាចមានទំនុកចិត្តយ៉ាងដូចម្ដេចថាតើអរិយសាតាំងទាំងអស់នោះវាពិតជាចាក់ចេញពីជីវិតរបស់គាត់មែន When this man, when he sees the pigs run off the cliff and drown in the sea, then he knows I'm free. ចាអញ្ចឹងនៅពេលដែលបរិមអ្នកនេះគាត់បានឃើញវងជ្រូកទាំងអស់នោះវារត់ចុះពីចង្កេះភ្នំចូលទៅក្នុងសមុទ្រដូច្នេះនោះគាត់ដឹងច្បាស់ថាគាត់ប្រកាសជាមានសេរីភាពចេញពីអំណាចរបស់អរិយសាតាំងហើយ The demons are gone from my life. They are not coming back. ដោយសារតែពួកអរិយសាតាំងទាំងអស់នោះវាចាក់ចេញពីជីវិតរបស់គាត់ហើយពួកវានឹងមិនត្រឡប់មកម្ដងទៀតទេ So the death of the pigs is a testimony to this man that he is free. ចាអញ្ចឹងសេចក្តីស្លាប់របស់ជ្រូកទាំងអស់នោះគឺជាស្មោះបន្តដែលបង្ហាញដល់បរិមអ្នកនេះថាគាត់ពិតជាមានសេរីភាពពីអំណាចរបស់អរិយសាតាំងពិតប្រាកដមែន And it's also a reminder to this man that his life is more valuable than the lives of animals. ហើយក៏ជាសេចក្តីរំលឹកដល់បរិមម្នាក់នេះផងដែរថាជីវិតរបស់គាត់ពិតជាមានតម្លៃលើសជាងសត្វទាំងអស់នោះ Let me just remind you that human souls are more valuable than the lives of animals. ចឹងសូមឲ្យលោកគ្រូបានរំលឹកដល់បងប្អូនទាំងអស់គ្នាថាវិញ្ញាណរបស់មនុស្សគឺមានតម្លៃជាងវិញ្ញាណសត្វទាំងនោះ If you look at Matthew chapter 10, verse 31, ចាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាមើលនៅក្នុងព្រះគម្ពីរម៉ាថាយចំពោះ10ខ31 Jesus is talking to his disciples and he tells them, "Fear not, therefore you are of more value than many sparrows." ចាអញ្ចឹងនេះគឺជាអីដែលព្រះយេស៊ូវទ្រង់បានមានព្រះបន្ទូលទៅកាន់សាវករបស់ទ្រង់គឺថាយ៉ាងនោះមិនត្រូវឲ្យខ្លាចឡើយអ្នករាល់គ្នាមានតម្លៃលើសជាងចាបជាច្រើន Jesus believed human life is more valuable than animal life.
ព្រះយេស៊ូវទ្រង់ជឿថាជីវិតរបស់មនុស្សគឺមានតម្លៃជាងជីវិតរបស់សត្វ Why? Because humans are made in the image of God. Animals are not. ហេតុអីតើបានជាព្រះអង្គជឿបែបនេះដោយសារតែជីវិតរបស់មនុស្សគឺត្រូវបានបង្កើតមកឲ្យមានលក្ខណៈដូចជារូបអង្គនៃព្រះប៉ុន្តែព្រះអង្គបានបង្កើតសត្វឲ្យមានលក្ខណៈដូចជារូបអង្គទ្រង់ទេ And when Jesus died on the cross, he died for men and women, not for animals. ចាអញ្ចឹងនៅពេលដែលព្រះយេស៊ូវទ្រង់សុគតនៅលើឈើឆ្កាងគឺទ្រង់សុគតសម្រាប់មនុស្សប្រុសហើយនិងមនុស្សស្រីទាំងអស់ប៉ុន្តែទ្រង់មិនបានសុគតជំនួសសត្វទេ So for Jesus, the salvation of this one man is more important than 2,000 pigs. អញ្ចឹងសម្រាប់ព្រះយេស៊ូវការដែលសម្រាប់អង្គព្រះយេស៊ូវសេចក្តីសង្គ្រោះសម្រាប់បុរសម្នាក់នេះគឺសំខាន់ជាជាងជីវិតរបស់ជ្រូក 2,000 ក្បាលនេះទៅទៀត If 2,000 pigs must die in order for this man to be saved, then Jesus will let the pigs die. ចាអញ្ចឹងបើសិនជាជ្រូកការដែលជ្រូក 2,000 ក្បាលនេះវាស្លាប់ហើយអាចដូរជាមួយនឹងសេចក្តីសង្គ្រោះឬក៏សេរីភាពរបស់បុរសម្នាក់នេះអញ្ចឹងព្រះអង្គទ្រង់អនុញ្ញាតឲ្យជ្រូក 2,000 ក្បាលនឹងស្លាប់ហើយ Because human souls are more important than animals. ដោយសារតែរលឹងវិញ្ញាណរបស់មនុស្សគឺសំខាន់ជាងសត្វទាំងអស់ Okay, so verse 13 ends with the death of the pigs. ចាអញ្ចឹងនៅក្នុងខ13គឺបញ្ចប់ទៅដោយសេចក្តីស្លាប់របស់ជ្រូក But the story is not over yet.